ចង់ធ្វើវីដេអូមួយបងប្អូនតាក់ទងជាមួយនឹងការជ្រើសរើសកង់ឲ្យបានត្រឹមត្រូវតាមអ្វីតាមតម្រូវការដែលបងប្អូនប្រើការជាក់ស្ដែងជាក់ស្ដែងដូចជាកាឡា S790 របស់យើងនេះអញ្ចឹងបាទដោយសារកាឡាវាកាត់ទទឹងហើយនៅលើជាងកង់គេបានបញ្ជាក់ឲ្យនេះបងប្អូនបាទ off road បានន័យថាប្រើផ្លូវដីច្រើនជាងផ្លូវជាតិបងប្អូនបាទអញ្ចឹងភាពខ្លាំងចំណុចខ្លាំងរបស់វាគឺប្រើផ្លូវដីច្រើនជាងផ្លូវជាតិជាមួយនឹងនេះបងប្អូនជាមួយនឹងអត្តរាញដៅដីដែរគឺ បងប្អូនយកទៅគោលបំណងប្រើប្រាស់នៅលើផ្លូវដីបាទផ្លូវលំឲ្យច្រើនជាងផ្លូវជាតិបងប្អូនដាក់បាទពីមុខនេះទៅត្រូវហើយបងប្អូនហើយបើបងប្អូនប្រើចម្រុះក៏យើងដាក់លេខទៀតដែរសម្រាប់ 12Air 22កន្លះគឺនេះបងប្អូនកាឡា815បាទប្រើដីចម្រុះផ្លូវជាតិក៏បានផ្លូវដីក៏បានហើយក៏យើងមានកាឡាមួយទៀតគឺ F690 នោះបងប្អូនប្រើផ្លូវជាតិសុទ្ធបាទចឹងបើសិនជាបងប្អូនចង់បានកង់គុណភាពប្រើប្រាស់បាទឲ្យត្រូវទៅនឹងសន្តានផ្លូវដែលបងប្អូនប្រើបងប្អូនអាច chat សួរជាព័ត៌មានមកក្នុង page បាន។